ស្សនិកជនចិត្តមេត្រីអតីតមេដឹកនាំរដ្ឋាភិបាលស៊ីវ៉ាន់លោកស្រីអ៊ុងសានស៊ូជីត្រូវបានរបបយោធាមីយ៉ាន់ម៉ាលើកលែងទោសសម្រាប់បទល្មើសចំនួន5ប៉ុន្តែលោកស្រីនៅតែបន្តជាប់បទចោទចំនួន14ផ្សេងទៀតប្រព័ន្ធផ្សព្វផ្សាយរដ្ឋមីយ៉ាន់ម៉ាបានរាយការណ៍ថាអតីតមេដឹកនាំរដ្ឋាភិបាលស៊ីវិលលោកស្រីអង្សានស៊ូជីត្រូវបានលើកលែងទោសក្នុងសំណុំរឿងប្រមាថចំនួន5ប៉ុន្តែលោកស្រីនៅតែបន្តជាប់បទចោទចំនួន14ផ្សេងទៀតនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី1ខែសីហាឆ្នាំ2023ការប្រកាសនេះគឺជាផ្នែកមួយនៃការលើកលែងទោសដល់ទណ្ឌិតជាង 7,000 នាក់ក្នុងប្រទេសមីយ៉ាន់ម៉ាសម្រាប់ឱកាសនៃពិធីបុណ្យចូលវស្សាបើតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋមីយ៉ាន់ម៉ាប្រធានក្រុមប្រឹក្សារដ្ឋនៃរបបយោធាបានសម្រេចលើកលែងទោសមួយចំនួនសម្រាប់លោកស្រីស៊ូជីដែលត្រូវបានតុលាការកាត់ទោសលោកស្រីស៊ូជីត្រូវបានលើកលែងទោសចំនួន5ករណីប៉ុន្តែនៅតែត្រូវប្រឈមការចោទប្រកាន់ចំនួន14ផ្សេងទៀតមន្ត្រីច្បាប់មួយរូបបាននិយាយថាលោកស្រីស៊ូជីទំនងជានឹងមិនអាចត្រូវបានដោះលែងនោះទេទោះជាមានការលើកចោតមួយចំនួនក្តីគូបញ្ជាក់ថាក្រោយការចាប់ខ្លួនបន្ទាប់ពីមានរដ្ឋប្រហារទម្លាក់ចេញពីអំណាចលោកស្រីស៊ូជីត្រូវបានតុលាការអយុធាកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល33ឆ្នាំក្រោមបទចោតប្រកាន់ចំនួន19រាប់ចាប់តាំងពីអំពើពុករលួយរហូតដល់ការបំពានច្បាប់រដ្ឋបတ်ជំងឺ COVID-19 ចាប់តាំងពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021មកគេបានឃើញលោកស្រីស៊ូជីតែម្ដងគត់នៅបន្ទប់សវនកម្មរបស់តុលាការអយុធាក្នុងរដ្ឋធានីណៃពីដោតាមរយៈសញ្ញករូបថតដោយប្រព័ន្ធផ្សព្វផ្សាយរដ្ឋកាលពីសប្តាហ៍មុនលោកស្រីទៅត្រូវបានផ្លាស់ពីការជាប់ឃុំក្នុងពន្ធនាគារទៅកាន់ការជាប់ឃុំក្នុងផ្ទះវិញ